លោកអាលម៉ាចាឌូអ្នកកាត់ទូតប៉ាឡេស្ទីនហើយបច្ចុប្បន្នជាអនុរដ្ឋមន្ត្រីក្រសួងកាបរទេសប៉ាឡេស្ទីនបានលើកឡើងថាបတ်ឈប់បាញ់មួយត្រូវបានធ្វើជាបន្ត។លោកបានអះអាងថានៅក្នុងការរងតុកនៅពេលនេះគឺមានតែប្រជាពលរដ្ឋស្លុតត្រង់ហើយនៅពេលនេះស្ថានភាពនៃសង្គ្រាមកាន់តៃវិវត្តទៅរកការរិចរាន។ លោកបានបន្តថាពលរដ្ឋនៅកាសានិង Wesbeng គឺកំពុងតែជួបប្រទះនៅស្ថានភាពដ៏អាក្រក់បំផុតលោកបានអះអាងថានៅពេលនេះពលរដ្ឋប៉ាឡេស្ទីនដែលរងគ្រោះជាច្រើនសន្ធឹកសន្ធាប់ណាស់ជាពិសេសជនស៊ីវិលខណៈដែលกองកម្លាំងអ៊ីស្រាអែលវាប្រហារដោយគ្មានរើសមុខរាប់តាំងពីស្រ្តីកុមារនិងជនពិការលោកបានបន្តទៀតថានៅពេលនេះ សហគមន៍អន្តរជាតិលើកឡើងតែសម្ដេចប៉ាប Francisco 1គឺហាក់ដូចជានៅស្ងៀមឬព្យាយាមបញ្ឆោតពីអព្យាជ្ញកឹតដោយបានបំភ្លេចតុកសោកដែលប្រជាជនប៉ាឡេស្ទីនកំពុងតែស៊ូទ្រាំអស់រយៈពេលដល់75ឆ្នាំលោកបានលើកឡើងថាគ្រប់ភាគីលើកឡើងតែពីជ្រาะរបៀងមនុស្សធម៌ប៉ុន្តែហាក់បីមិនសូវមានអ្នកដែលเตรียมទីឲ្យមានបົດឈប់បញ្ឆោត